John Nadir ម្ចាស់ទ្រឹស្ដីស្ដីពីសកម្មភាពដែលដឹកនាំគួរធ្វើបានសរសេរសៀវភៅរឿង 50-50 Rule ដែលគាត់និយាយថាកម្លាំងជំរុញរបស់មនុស្សយើងនោះមកពីខាងក្រៅ 50% និងពីខាងក្នុង 50% គាត់បានយកវិធីគិតនេះទៅប្រើដើម្បីសាងក្រុមការងារនិងសរសេរសៀវភៅរឿង Effective Team Building ដែលគាត់មានគំនិតថាការធ្វើកិច្ចការឲ្យសម្រេចបាននោះ 50% មកពីក្រុមចំណែក 50% ទៀតនោះមកពីក្រុមអ្នកដឹកនាំរឿងដែលបានយល់ពីការដឹងរបស់ John Nadir ល្មមអាចសរុបបានថាអ្នកដឹកនាំសម្រាប់ជោគជ័យនោះមិនមែនត្រឹមតែមានសមត្ថភាពអូសទាញចិត្តក្រុមការងារបាននោះទេតែត្រូវជាមនុស្សដែលមានកម្លាំងចិត្តជំរុញនៃការធ្វើតួនាទីអ្នកដឹកនាំយ៉ាងពេញទំហឹងផងដែរទ្រឹស្ដីទាក់ទងនឹងអ្នកដឹកនាំបានរកឃើញថាកម្លាំងជំរុញចិត្តរបស់អ្នកដឹកនាំនឹងផ្ដល់ផលចំពោះវិធីនៃការដឹកនាំផងដែរនៅទីនេះយើងនឹងនិយាយពីវិធីគិតទាក់ទងនឹងកម្លាំងជំរុញចិត្តរបស់អ្នកដឹកនាំទាំង3វិធីទី1អ្នកដឹកនាំដែលប្រើជោគជ័យជាកម្លាំងជំរុញចិត្តអ្នកដឹកនាំប្រភេទនេះផ្ដោតលើគុណភាពនៃការងារការធ្វើការងារដោយលេចធ្លោនិងល្អជាងអ្នកដទៃមានគំនិតច្នៃប្រឌិតមិនឈប់នៅស្ងៀមមិនពេញចិត្តចំពោះរឿងដែលមានរីករាយទទួលខុសត្រូវចំពោះតួនាទីរបស់ខ្លួនឯងអ្នកដឹកនាំប្រភេទនេះមានមោទនភាពខ្នះខ្នែងនិងពោរពេញទៅដោយថាមពលនៃការអូសទាញចិត្តឲ្យក្រុមការងារឃើញពីតម្លៃនៃចក្ខុវិស័យហើយព្យាយាមជំរុញក្រុមការងារគ្រប់វិធីដើម្បីឲ្យគ្រប់គ្នាមានចំណែករួមដែលធ្វើនឹងឲ្យគោលដៅសម្រេចជោគជ័យតែអាចធ្វើឲ្យប្រងើយកន្តើយខ្វះការយកចិត្តទុកដាក់លើរឿងអ្នកដទៃរបស់ក្រុមការងារហើយអាចធ្វើឲ្យឃើញមនុស្សគ្រាន់តែជាឧបករណ៍ធ្វើឲ្យការងារសម្រេចតែប៉ុណ្ណោះអ្នកដឹកនាំដែលប្រើសពនភាពដ៏ល្អជាកម្លាំងចិត្តអ្នកដឹកនាំប្រភេទនេះឲ្យតម្លៃចំពោះសពនភាពរវាងខ្លួននិងក្រុមការងារជាមនុស្សដែលមានសពនភាពដ៏ល្អជាមួយគ្នានឹងអ្នកដទៃយកចិត្តទុកដាក់លើអារម្មណ៍ព្រួយបារម្ភពីអ្នកដទៃមាននិន្នាការនិងព្យាយាមធ្វើឲ្យគ្រប់គ្នាក្នុងក្រុមទៅដល់គោលដៅជោគជ័យដោយមើលសេចក្តីសុខនិងជោគជ័យរបស់អ្នកដទៃជាភាពសំខាន់របស់ខ្លួនបង្កនិងធ្វើឲ្យក្រុមការងារមានអារម្មណ៍ជិតស្និទ្ធនិងសហការជាគ្នាជាធ្លុងមួយប៉ុន្តែលទ្ធផលអវិជ្ជមានដែលអាចកើតឡើងបានគឺខ្វះភាពពិតប្រាកដប្រជាតាំងចិត្តទៅកាន់គោលដៅតែមួយ3អ្នកដឹកនាំដែលផ្ដល់ភាពសំខាន់លើការមានអំណាចលើស្ថានភាពនិងលើអ្នកដទៃអ្នកដឹកនាំប្រភេទនេះជាមនុស្សមានកម្លាំងជំរុញចិត្តក្នុងការសម្ដែងនៅអំណាចរបស់ខ្លួនដើម្បីគ្រប់គ្រងអ្នកដទៃរមែងធ្វើឲ្យខ្លួនមានគម្លាតរវាងខ្លួននិងក្រុមការងារជានិច្ចតែងតែមិនសូវចូលមកនិយាយឬសម្ដែងនៅភាពជាគ្នាឯងមានភាពបុគ្គលិកលក្ខណៈនៃការចេញបញ្ជាដែលដាច់ខាតឆ្លុះបញ្ចាំងឲ្យឃើញថាមានអំណាចជាងដើម្បីឲ្យមនុស្សដែលនៅក្រោមការគ្រប់គ្រងខ្លាចក្រែងនិងជឿស្ដាប់តាមពាក្យបញ្ជាកាត់បន្ថយការប្រកែកដែលអាចផ្ដល់ផលអវិជ្ជមានដូចជាអង្គភាពខ្វះគំនិតច្នៃប្រឌិតដោយសារតែក្រុមការងារមិនហ៊ានសម្ដែងការយល់ឃើញឬប្រឆាំងនឹងបទបញ្ជាជាដើមវិធីដឹកនាំរបស់អ្នកដឹកនាំដែលមានការជំរុញចិត្តពីកម្លាំងជំរុញចិត្តរបស់អ្នកដឹកនាំនោះក្នុងពិភពលោកពិតជាយើងមិនអាចប្រើប្រព័ន្ធដឹកនាំបែបណាមួយជាគំរូដែលមិនប្រែប្រួលបានទេព្រោះកម្លាំងជំរុញចិត្តនីមួយៗនោះខ្វះភាពពេញលេញដែលអាចធ្វើនិងផ្ដល់ឲ្យមានភាពអវិជ្ជមាននិងវិជ្ជមានដល់ក្រុមការងារនិងគោលដៅរបស់ក្រុមការងាររួមបានដូចជាការផ្ដោតទៅលើភាពជោគជ័យរបស់ក្រុមការងារឬសពនភាពជាមួយនឹងអ្នកដទៃតាមរបៀបណានឹងកើតនៅបញ្ហាក្រុមការងារមិនទទួលបានការអភិវឌ្ឍអស់សមត្ថភាពជាដើមវិធីដ៏ល្អអ្នកដែលចង់អភិវឌ្ឍខ្លួនទៅកាន់ភាពជាអ្នកដឹកនាំដ៏ល្អនិងសម្រេចជោគជ័យបាននោះគឺត្រូវយល់ដឹងពីចំណុចនៃលក្ខណៈអូសទាញចិត្តរបស់អ្នកដឹកនាំតាមបែបនីមួយៗហើយជ្រើសរើសយកផ្នែកទាំងអស់នោះមកផ្សាយផ្សាំជាលក្ខណៈពិសេសរបស់អ្នកដឹកនាំរបស់យើង
ដូច្នេះយើងគួរអភិវឌ្ឍបុគ្គលិកលក្ខណៈនៃការដឹកនាំឲ្យបានគ្រប់បែបគ្រប់សន្តានដើម្បីអាចបំប្លែងប្រើឲ្យស័ក្តិសមនឹងមនុស្សគ្រប់លំដាប់ឬលក្ខណៈក្រុមការងារដើម្បីអាចឲ្យគង់វង្សបានគ្រប់ស្ថានភាព